អូនសួស្តីថ្ងៃហ្នឹងតកែនៅគេនៅតែតែជើមកហងមួយបងទៅកន្លែងគ្រឿងសមុទ្រមកបងណាឥឡូវអញចូលចិត្តញ៉ាំមួយណា ខ្ញុំមកចូលចិត្តបកាបង OK អញ្ចឹងយកបកាហ្មងចាំបងអ្នកពេញលុយអញ្ចឹងនៅផ្សារខ្មែរ24ម៉ែត្រគាត់តែបើកបានរយៈពេលប្រហែលមួយខែឯងប៉ុន្តែម្ចាស់គាត់គឺជាជនជាតិប៉ាគីស្ថានអញ្ចឹងទាំងអស់គ្នាគាត់មកបើកនៅស្រុកខ្មែរយើងអញ្ចឹងយើងក៏ត្រូវជួយគ្រប់គ្រងគាត់ដែរ បងបងនៅក្នុងនេះមានឈើចាក់ស្រាប់ទៀតណាគាត់ដាក់ឡើងមកគូមក OK ហើយខ្ញុំចាប់ដាក់បើកណាបងបង ម៉ែអត់ បាក់ជាមួយ ចា អូយសក់ទឹកនៅជាន់លើដែលមានភ្ញៀវនៅលើខុនដូភ្ញៀវចិនភ្ញៀវកូរ៉េអីអាចមកជួយ support ចង់ប្រាទឹកស៊ីអ៊ូចង់ប្រាស៊ីឆនបានណា ឆ្ងាញ់បង អត់តដាក់អស់ទៅវាឆ្ងាញ់ ឈ្ងុយខ្ទឹមណាខ្ទឹមទឹកត្រីបោកឲ្យម្ទេសនៅក្នុងហ្នឹងទៀតណាបងបងឆ្ងាញ់ អញ្ចឹងសម្រាប់ពគាទឹកត្រីបុកហ្នឹងគឺម៉ាមីប៉ាវគាត់ Thank you. អូនឯងអូនឯងជួយបញ្ជាក់ទីតាំងផងណា ហាងម៉ាត់ខ្មែរ24របស់យើងទៅតែយកបានចូលថ្មីថ្មីរបស់ម៉ាមី Seafood ណាទីតាំងនៅមុខសាលាពេទ្យចិត្តពេទ្យរុស្ស៊ីបងបងនេះចា សាកលវិទ្យាល័យ ចាសាកលវិទ្យាល័យ សុខាភិបាល OK អូនចាំបងជួយខ្លួនឯងយ៉ាចាំបងជួយខ្លួនឯងអូនណា ចាចាអរគុណបង